ចាប់តាំងពីសង្គ្រាមផ្ទុះឡើងគឺក្រែនរឹបអូសរុក្រោះរបស់រុស្ស៊ីបាន518គ្រឿងគណៈមហាអំណាចនេះបាត់បង់រុក្រោះ78240គ្រឿងយោងតាមការចុះផ្សាយរបស់សារព័ត៌មាន Economist បានឲ្យដឹងថារុស្ស៊ីបាត់បង់រុក្រោះយ៉ាងសម្បើមនៅលើសមរភូមិជាពិសេសរុក្រោះប្រភេទ T-72 ជាសម័យកាលរបស់សហភាពសូវៀតដែលរុស្ស៊ីបាត់បង់ច្រើនជាងគេទាំងអស់រុក្រោះ T-72 នេះរុស្ស៊ីបញ្ជូនចូលទៅសមរភូមិអ៊ុយក្រែនគឺមានចំនួនច្រើនជាងគេទាំងអស់តែចុងក្រោយនេះរុស្ស៊ីក៏បង្កើនការបញ្ជូនរុក្រោះទំនើបរបស់ខ្លួនគឺតេ90តេ80ទៅសមរភូមិអ៊ុយក្រែនផងដែររុស្ស៊ីកំពុងតែបង្កើនការផលិតរុក្រោះនៅលើទឹកដីរបស់ខ្លួនទំនើបថែមទៀតដើម្បីបញ្ជូនទៅធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនសង្គ្រាមជិត29ខែនេះសារព័ត៌មានអេកូណូមីចុះផ្សាយថារុស្ស៊ីបាត់បង់រុក្រោះរហូតដល់ទៅជាងពាក់កណ្ដាលទៅហើយនៃសរុបដែលរុស្ស៊ីមានរុក្រោះនៅក្នុងដៃរបស់ខ្លួនតែបើយោងតាមប្រភពចារកម្មនៃចក្រភពអង់គ្លេសវិញឲ្យដឹងថារុស្ស៊ីបាត់បង់រុក្រោះរត់ពីដៃរហូតដល់ទៅ 60% ឯណោះសារព័ត៌មានអេកូណូមីនៅតែបញ្ជាក់ថារុក្រោះសម័យសហភាពសូវៀតដែលរុស្ស៊ីបញ្ជូនទៅធ្វើសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនបើនិយាយទៅគឺបាត់បង់ច្រើនជាងរុក្រោះសម័យសហព័ន្ធរុស្ស៊ីដែលផលិតនិចថ្មីថ្មីនេះឃ្លាំងស្តុករុក្រោះរបស់រុស្ស៊ីនៅពេលនេះសឹងតែអររុក្រោះសម័យសហភាពសូវៀតទៅហើយបើនិយាយពីរុក្រោះដៃវិញបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានអ៊ុយក្រែនស្កាប្រាដាស្រង់របាយការណ៍របស់នាយសេនាធិការកងទ័ពអ៊ុយក្រែនឲ្យដឹងថារុស្ស៊ីបាត់បង់រុក្រោះដៃកើនឡើងដល់ទៅ15871គ្រឿងគឺប្រមាណជាជាង 50% រុស្ស៊ីបាត់បង់កំភ្លើងធំដល់ទៅ15411គ្រឿងនេះបើគិតត្រឹមថ្ងៃទី17កក្កដានេះរុស្ស៊ីបាត់បង់អាវុធប្រភេទនេះគឺប្រមាណជា 60% អាវុធ3ប្រភេទនេះគេចាត់ទុកថាជាឧបករណ៍សង្គ្រាមនៃការជួយអន្តរាគមន៍ពង្រឹងកងទ័ពជើងគោករបស់ពួកគេប្រយុទ្ធនៅលើសមរភូមិរុស្ស៊ីដែលបាត់បង់រុក្រោះរុស្ស៊ីដែរនិងកំភ្លើងធំហក់ឡើងជិត40000គ្រឿងនេះក៏ត្រូវបានអ្នកជំនាញអ្នកវិភាគមើលឃើញថារុស្ស៊ីលំបាកក្នុងការវាយពង្រីកចូលទៅខាងក្នុងនៃទឹកដីអ៊ុយក្រែនដោយសារតែការចុះខ្សោយនៃឧបករណ៍ទ្រទ្រង់តបថ្មីជើងនេះរុស្ស៊ីបានសម្រេចស្វែងរកការជំនួយពីប្រទេសសម្ព័ន្ធមិត្តរបស់ខ្លួនប្រទេសដែលផ្ដល់ឲ្យកំភ្លើងធំគ្រាប់កំភ្លើងធំផ្ដល់ឲ្យរុក្រោះរុស្ស៊ីដែរយ៉ាងច្រើនទៅឲ្យរុស្ស៊ីដើម្បីឲ្យរុស្ស៊ីមានសមត្ថភាពរឹងមាំឡើងវិញនៃការទ្រទ្រង់តបថ្មីជើងនោះគឺប្រទេសកូរ៉េខាងជើងយោងតាមសេចក្តីរាយការណ៍ពីប្រទេសកូរ៉េខាងត្បូងដែលទីភ្នាក់ងារសារព័ត៌មានកូរ៉េខាងត្បូងយន្តហាប់ចុះផ្សាយឲ្យដឹងនោះគឺកូរ៉េខាងជើងបានបញ្ជូនកំភ្លើងធំគឺបរិបទាំងក្របកំភ្លើងធំផងដែរប្រមាណជា75លានក្របទៅហើយប៉ុន្តែសារព័ត៌មាននេះមិនបានបញ្ជាក់ថាតើកូរ៉េខាងជើងបញ្ជូនកំភ្លើងធំរុក្រោះរុស្ស៊ីដែរទៅឲ្យរុស្ស៊ីចំនួនប្រមាណ100គ្រឿងនោះទីនៅពេលដែលកូរ៉េខាងជើងបញ្ជូនអាវុធរបស់ខ្លួនដែលនៅសេសសល់សម័យសហភាពសូវៀតទៅឲ្យរុស្ស៊ីនោះនាំឲ្យរុស្ស៊ីមានប្រៀបខ្លាំងជាងកងទ័ពអ៊ុយក្រែនបន្តិចនៅលើសមរភូមិជាពិសេសនៅក្នុងសង្គ្រាមដែលរុស្ស៊ីវាយបកពង្រីកទឹកដីពីអ៊ុយក្រែនវិញនោះគឺនៅដើមឆ្នាំ2024នេះរុស្ស៊ីទទួលបានគ្រាប់កំភ្លើងធំយ៉ាងសម្បើមពីកូរ៉េខាងជើងនេះគឺរុស្ស៊ីអាចបាញ់គ្រាប់កំភ្លើងធំចូលទៅទីតាំងរបស់កងទ័ពអ៊ុយក្រែនក្នុងមួយថ្ងៃបន្តិចជាង25000គ្រាប់ទៅ30000គ្រាប់នោះទីប៉ុន្តែយ៉ាងណាគ្រាប់កំភ្លើងធំរបស់កូរ៉េខាងជើងដែលសេះសល់ពីសម័យសហភាពសូវៀតក៏ងាយត្រូវបានកងទ័ពអ៊ុយក្រែនចាប់សញ្ញាបានហើយគេចខ្លួនបានងាយទៀតផងកំភ្លើងធំរបស់រុស្ស៊ីសម័យទំនើបនេះទើបអាចរុញច្រាននិងធ្វើឲ្យអ៊ុយក្រែនលំបាកក្នុងការគេចខ្លួនពីការវាយប្រហារដោយអាវុធប្រភេទនេះរុស្ស៊ីដែលជាប្រទេសមហាអំណាចលំដាប់ទី2ផ្នែកសហភាពនិងកងទ័ពនេះនៃពិភពលោកគេថារុស្ស៊ីមានរថភៀតដែកប្រមាណជា30000គ្រឿងមានរថក្រោះក៏ប្រមាណជាជាង20000គ្រឿងពីរថក្រោះធុនធ្ងន់ចំណែកឯអ៊ុយក្រែនបើយោងតាមការចុះផ្សាយរបស់សារព័ត៌មានអេកូណូមីអ៊ុយក្រែនរឹបអូសបានរថក្រោះពីរុស្ស៊ីដល់ទៅ518គ្រឿងគឺអ៊ុយក្រែនក៏ធ្វើឲ្យរថក្រោះរបស់ខ្លួនមានការកើនឡើងផងដែរអ៊ុយក្រែនក៏ប្រើប្រាស់រថក្រោះសម័យសហភាពសូវៀតផងដែរតែចុងក្រោយនេះអ៊ុយក្រែនទទួលបានការផ្គត់ផ្គង់រថក្រោះពីពួកបស្ចិមប្រទេសពីសហរដ្ឋអាមេរិកពីប្រទេសផ្សេងៗទៀតដែលសហរដ្ឋអាមេរិកបញ្ជូនរថក្រោះប្រភេទ Abrams
អំវ័នប្រមាណជា40គ្រឿងទៅឲ្យអ៊ុយក្រែនតែសហរដ្ឋអាមេរិកបញ្ជូនរថពេទ្យដៃប្រមាណជា200គ្រឿងទៅឲ្យអ៊ុយក្រែនចំណែកឯប្រទេសផ្សេងៗទៀតគឺអាល្លឺម៉ង់ជាអ្នកផលិតរថក្រោះលេអូប៉ាត1លេអូប៉ាត2គឺបានបញ្ជូនទៅឲ្យអ៊ុយក្រែនប្រមាណជា200គ្រឿងប្រទេសរបស់ NATO ដែលមានរថក្រោះរបស់អាល្លឺម៉ង់ទាំងពីរប្រភេទនេះចូលរួមជាមួយអាល្លឺម៉ង់បញ្ជូនទៅឲ្យអ៊ុយក្រែនដោយសារតែទទួលបានជំនួយរថក្រោះរថពេទ្យដែកនិងកម្លាំងធំពីពួកប្រចាំប្រទេសនិង NATO នេះបានធ្វើឲ្យកងទ័ពអ៊ុយក្រែនមានទល្យភាពក្នុងការទប់ទល់វាយបករបស់ទ័ពថ្មើរជើងនៃប្រទេសរុស្ស៊ីនិយាយទៅរូបភាពបានបញ្ចេញថាទាំងរុស្ស៊ីនិងអ៊ុយក្រែនបាត់បង់រថក្រោះជ្រត់ដូចគ្នារុស្ស៊ីយ៉ាងណាក៏កំទេចរថក្រោះរបស់អ៊ុយក្រែនទូបីរថក្រោះរបស់សហរដ្ឋអាមេរិកអាប្រាំអំវ័ននិងលេអូប៉ាត1លេអូប៉ាត2ក៏ដោយនោះរុស្ស៊ីតែងតែយករថក្រោះរបស់ពួកប្រចាំប្រទេសទៅដាក់បង្ហាញដាក់តាំងនៅកណ្ដាលទីក្រុងមូស្គូចំណែកឯអ៊ុយក្រែនវិញដែលរឹបអូសបាននិងបាញ់ឆេះរថក្រោះរបស់រុស្ស៊ីទូបីជាប្រភេទ T-72 និង T-90 ក៏អ៊ុយក្រែនយកទៅបង្ហាញទាំងដាក់ទីតាំងនៅកណ្ដាលទីក្រុងគីវផងដែរគេនឹងចាំបានថានៅពេលដែលរុស្ស៊ីវាយរុលចូលដល់ផ្នែកមួយនៃជ័យក្រុងគីវកាលពីខែមិថុនាឆ្នាំ2022នោះគឺរថក្រោះរបស់រុស្ស៊ីរថពេទ្យដៃរបស់រុស្ស៊ីត្រូវបានបាញ់កំទេចយ៉ាងសម្បើមដោយអាវុធរបស់ពួកប្រចាំប្រទេសផ្ដាល់ជំនួយទៅឲ្យអ៊ុយក្រែនប្រទេសអង់គ្លេសបានបញ្ជូនមីស៊ីល Spilsma ឈ្មោះថា In-Law ទៅឲ្យអ៊ុយក្រែនភ្លាមៗសហរដ្ឋអាមេរិកក៏បញ្ជូនមីស៊ីលបាញ់កំទេចរថក្រោះ Javelin ទៅឲ្យអ៊ុយក្រែនភ្លាមៗផងដែរធ្វើឲ្យអ៊ុយក្រែនទប់ទល់បានការវាយលុករបស់កងទ័ពរុស្ស៊ីចូលមករដ្ឋធានីគីវហើយកំទេចរថក្រោះរថពេទ្យដៃរបស់រុស្ស៊ីបានយ៉ាងងាយបំផុតទីបំផុតរុស្ស៊ីពេលនោះបានបើកការចរចាជាមួយអ៊ុយក្រែនដើម្បីផ្អាកសង្គ្រាមមួយរយៈហើយរុស្ស៊ីក៏សម្រេចដកទ័ពរបស់ខ្លួនចេញពីផ្នែកមួយនៅភាគខាងជើងរដ្ឋធានីគីវត្រឡប់ទៅតំបន់ដុនបាសវិញតែជាមួយគ្នានេះអ្នកជំនាញផ្នែកយោធាមើលឃើញថាការពិតទីក្រុងមូស្គូគ្មានលទ្ធភាពក្នុងការវាយរុលដើម្បីបំបែកខ្សែការពាររបស់អ៊ុយក្រែននៅភាគខាងជើងនេះរដ្ឋធានីគីវទើបរុស្ស៊ីសម្រេចដកទ័ពរបស់ខ្លួនត្រឡប់ទៅវិញវាមិនខុសអីនឹងការដែលគេថារុស្ស៊ីបាក់ទ័ពនោះទីព្រោះគ្មានលទ្ធភាពក្នុងការវាយចូលរដ្ឋធានីគីវហើយក៏សម្រេចធ្វើដំណើរទៅកាន់តុចរចាជាមួយនឹងអ៊ុយក្រែនរុស្ស៊ីបើកការចរចានៅឆ្នាំ2022នោះជាញឹកញាប់ជាមួយនឹងអ៊ុយក្រែនការចរចាប្រព្រឹត្តទៅនៅលើប្រទេសបេឡារុសផងក៏នឹងប្រទេសទូគីផងដែររុស្ស៊ីដាក់គំនាបឲ្យអ៊ុយក្រែនផ្ដល់អ្វីដែលជាផលប្រយោជន៍របស់រុស្ស៊ីទៅរុស្ស៊ីសម្រាប់បញ្ឈប់សង្គ្រាមតែអ៊ុយក្រែនមិនទទួលយកបាននោះទីនៅពេលដែលអ៊ុយក្រែនមានប្រៀបជាងរុស្ស៊ីរហូតដល់ដេញទ័ពរុស្ស៊ីចេញពីសមរភូមិភាគខាងជើងនៃរដ្ឋធានីគីវធ្វើឲ្យទ័ពរុស្ស៊ីបាក់ទ័ពនៅសមរភូមិខឺសិនភាគខាងត្បូងប្រទេសនិងសមរភូមិខាគីវភាគឥសានប្រទេសគឺអ៊ុយក្រែនកាន់តែមិនទទួលយកលក្ខខណ្ឌរបស់មហាអំណាចរុស្ស៊ីនោះទីលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀស្លានស្គីនៅតែសច្ចានៅចំពោះមុខប្រជាជនរបស់លោកថាធ្វើសង្គ្រាមជាមួយរុស្ស៊ីគឺមិនដាក់ដៃនោះទីលើកលែងតែមានតុល្យភាពសង្គ្រាមនៅលើសមរភូមិទើបសម្រេចបើកការចរចាឡើងវិញរាល់ពេលនេះអ្នកជំនាញអ្នកវិភាគមើលឃើញថារុស្ស៊ីទំនងពុំមានលទ្ធភាពក្នុងការវាយបំបែកខ្សែការពាររបស់អ៊ុយក្រែននៅសមរភូមិជួរមុខនោះទីនៅពេលដែលអ៊ុយក្រែនទប់ទល់បានការវាយលុករបស់កងទ័ពរុស្ស៊ីនៅសមរភូមិជួរមុខនេះលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀស្លានស្គីបានទាត់ចោលលក្ខខណ្ឌ2ខរបស់លោកវ្លាឌីមៀរពូទីនដែលតម្រូវឲ្យអ៊ុយក្រែនដកទ័ពចេញពីសមរភូមិនិងបញ្ឈប់ការដាក់ពាក្យសុំចូលសមាជិកនៃអង្គការ NATO តែលោកស្លានស្គីច្រានចោលតែមកដល់ពេលនេះនៅពេលដែលតុល្យភាពនៃសង្គ្រាមទ័ពថ្មើរជើងប្រហារប្រែងគ្នានេះអ៊ុយក្រែននិងរុស្ស៊ីជាពិសេសគឺអ៊ុយក្រែនកំពុងតែទទូចដល់ទីក្រុងមូស្គូឲ្យវិលមករកតុចរចាវិញប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀរ ហ្សេឡែនស្គីបានថ្លែងថាចង់ឃើញរុស្ស៊ីបញ្ជូនតំណាងរបស់ខ្លួនទៅកាន់សន្និសីទសន្តិភាពលើកទី2ដែលប្រទេសស្វីសរៀបចំឡើងនៅលើទឹកដីរបស់ប្រទេសស្វីសនេះជាមួយនឹងការដែរអ៊ុយក្រែនសហការជាមួយប្រទេសស្វីសលោកហ្សេឡែនស្គីចង់ឃើញទីក្រុងមូស្គូបញ្ជូនគណៈប្រតិភូទៅចូលរួមសន្និសីទនេះហើយបើកការចរចានៅលើវេទិកាសន្និសីទសន្តិភាពដំណាក់កាលទី2ដែលអ៊ុយក្រែនអាងថាអាចប្រព្រឹត្តទៅនៅលើទឹកដីប្រទេស
ស្វីសដល់ដែននោះទីតែសូមជម្រាបថាវេទិកាសន្តិភាពសម្រាប់ប្រទេសអ៊ុយក្រែនដែលធ្វើឡើងនៅលើទឹកដីនៃប្រទេសស្វីសពីថ្ងៃទី15 16មិថុនានោះទាំងប្រទេសស្វីសនិងអ៊ុយក្រែនមិនបានស្នើឲ្យភាគីរបស់រុស្ស៊ីមកចូលរួមនោះទីរុស្ស៊ីចាត់ទុកថាសន្និសីទអន្តរជាតិណាមួយស្តីអំពីសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនបើគ្មានវត្តមានរបស់រុស្ស៊ីទេគឺលទ្ធផលនៃសន្និសីទនោះស្មើនឹងសូន្យប៉ុន្តែយ៉ាងណាក៏ដោយវេទិកាសន្និសីទដែលប្រព្រឹត្តទៅនៅលើទឹកដីនៃប្រទេសស្វីសនោះមានប្រទេសចូលរួមដល់ទៅ92ប្រទេសមាន8អង្គការអន្តរជាតិធំៗចូលរួមផងដែរសេចក្តីថ្លែងការណ៍មួយគេហៅថាសេចក្តីថ្លែងការណ៍រួមរកឃើញប្រទេសគ្រប់គ្រងសេចក្តីថ្លែងការណ៍នេះរហូតដល់ទៅ84ប្រទេសនៅក្នុងខ្លឹមសារនៃសេចក្តីថ្លែងការណ៍រួមនេះបើយោងតាមមេរងនាំនៃប្រទេសស្វីសបានអានសេចក្តីថ្លែងការណ៍នៅចំពោះមុខអង្គសន្និសីទនោះដែលថាសន្និសីទបានដាក់ចេញនៅសេចក្តីថ្លែងការណ៍នេះគឺចំណុចសំខាន់បំផុតនោះនិយាយអំពីការគ្រប់អធិបតេយ្យភាពរបស់ប្រទេសអ៊ុយក្រែនមានន័យថារុស្ស៊ីបើយល់ព្រមត្រឡប់មករកតុចរចាហើយចរចាជាមួយនឹងអ៊ុយក្រែនត្រូវតែពិនិត្យឡើងវិញនៅអ្វីដែលហៅថាការគ្រប់អធិបតេយ្យភាពរបស់ប្រទេសឯករាជ្យមួយនេះគឺកងទ័ពរបស់រុស្ស៊ីត្រូវតែដកចេញពីទឹកដីនៃប្រទេសអ៊ុយក្រែនពាក្យថាគ្រប់អធិបតេយ្យភាពបរណភាពទឹកដីគឺគ្មានទេវត្តមានរបស់កងទ័ពរុស្ស៊ីនៅលើទឹកដីអ៊ុយក្រែនតែសេចក្តីថ្លែងការណ៍នេះមិនបាននិយាយយោងរហូតដល់ជ្រុញអពតិគ្រីបនីអតីតដែនដីរបស់អ៊ុយក្រែនដែលរុស្ស៊ីក្រសោបយកបានដោយមិនបាច់បញ្ចេញអាវុធមួយគ្រាប់នោះកាលពីឆ្នាំ2014នោះទីតែអ៊ុយក្រែននៅតែបញ្ជាក់ប្រាប់ពិភពលោកថាជ្រុញអពតិគ្រីបនីបើទោះជាយ៉ាងណាក៏ដោយនោះនៅតែស្ថិតក្នុងវរណភាពទឹកដីអធិបតេយ្យភាពរបស់អ៊ុយក្រែនព្រោះគ្មានពិភពលោកណាគ្មានសហគមន៍អន្តរជាតិណាជាពិសេសគឺអង្គការសហប្រជាជាតិមិនទទួលស្គាល់ជ្រុញអពតិគ្រីបនីដែលរុស្ស៊ីយកបានតាមរយៈការចរលេខាជ្រៀកទឹកដីរបស់ប្រធានាធិបតីអ៊ុយក្រែន Viktor Yanukovych នៅឆ្នាំ2014នោះទី Volodymyr Zelensky នៅតែទាមទារថាជ្រុញអពតិគ្រីបនីនៅតែស្ថិតក្នុងដែនអធិបតេយ្យរបស់អ៊ុយក្រែនប៉ុន្តែសម្រាប់អ្នកសង្កេតការណ៍និងអ្នកវិភាគមើលឃើញថាតម្លៃនៃជ្រុញអពតិគ្រីបនីនេះបើអ៊ុយក្រែនលើកទ័ពលុកលុយហើយអាចរំដោះជ្រុញអពតិនេះពីរុស្ស៊ីមកវិញមានន័យថាអ៊ុយក្រែនអាចនឹងបង្ខំឲ្យរុស្ស៊ីផ្ដល់សន្តិភាពសម្រាប់អ៊ុយក្រែនឡើងវិញក៏ថាបានយ៉ាងណាប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានប្រាប់ទៅមនុស្សចំណិតរបស់ខ្លួនថាបើគ្រីមៀត្រូវបានរបូតធ្លាក់នៅក្នុងដៃរបស់អ៊ុយក្រែនវិញនោះគឺជីវិតរបស់លោកពូទីននេះគឺជីវិតរបស់គាត់មិនអាចស្ថិតនៅលើដែនដីនៃពិភពលោកទៀតនោះទីក្រុមអ្នកចំណិតរបស់លោកពូទីនថ្លែងថាលោកពូទីននឹងធ្វើអត្តឃាតខ្លួនឯងព្រោះវាបង្ហាញពីការឈឺចាប់បំផុតដូច្នេះគេថាតម្លៃសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនគឺស្ថិតនៅលើតំបន់នៃជ្រុញអពតិគ្រីមនេះហើយហើយចង់មិនចង់គឺអ៊ុយក្រែនក៏សាកល្បងក្នុងការវាយលុកដើម្បីរំដោះអតីតដែនដីរបស់ខ្លួនពីរុស្ស៊ីមកវិញផងដែរ